កម្មភាពគាស់គល់រាំងលក់នោះកំពុងតែកក្រើកនៅក្នុងស្រុកពីរាំងគរៀងដែលបានខ្លាយទៅជាឈើដែលមានតម្លៃហើយនៅពេលនេះហើយសកម្មភាពនៃការគាស់គល់រាំងលក់ក៏គេឃើញក៏ក្រើកខ្លាំងដែរនៅក្នុងស្រុកពីរាំងបើតាមលោកសឹមកសលអធិការស្រុកពីរាំងបានឲ្យដឹងថាកាលពីចុងសប្តាហ៍កន្លងទៅនេះកំពុងចម្រត់ដែលរួមមាននគរបាលអាវុធហត្ថដឹកនាំដោយលោកហ៊ីធួប្រធានគណៈបញ្ជាការឯកភាពស្រុកពីរាំងបានចុះបង្ក្រាបសកម្មភាពលួចគាស់គល់រាំងនៅចំណុចរលៀងស្ថិតនៅក្នុងខាងជើងភូមិពោបាសាំងភូមិពោសាបាងខំរៀបដែលក្រុមជនខលខូចប្រងដឹកយកទៅលក់ឲ្យឈ្មួញពេលកំពុងចម្រោះទៅដល់ក្រុមជនខលខូចបាននាំគ្នារត់អស់ដោយបន្សល់ទុកនៅគល់រាំងចំនួន9ដើមហើយត្រូវសមត្ថកិច្ចដឹកយកទៅរក្សាទុកដើម្បីចាត់ការទៅតាមនីតិវិធីសូមបញ្ជាក់ថាដើមគល់រាំងបច្ចុប្បន្ននេះកំពុងតែត្រូវប៉ាន់យ៉ាងខ្លាំងនៅលើទីផ្សារឈើប្រណិតក្រោយពីក្រញូងក៏ដូចជាសក្រមបេងត្រូវគេកាប់បំផ្លាញអស់នោះ